តើរនសុទ្ធអ្នកសិក្សាទាំងឡាយស្វាគមន៍មកកាន់ channel រៀនជាមួយខ្ញុំស្វាគមន៍ពីព្រឹកដល់ស្រស់ស្រាយនាទីក្រុងភ្នំពេញគឺព្រឹកថ្ងៃអាទិត្យអូខេអញ្ចឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺអត់មានធ្វើអីទេខ្ញុំនៅតែផ្ទះទេហើយនឹងដាំបាយដាំទឹកបោកអាវអូខេលាងចានលាងអីហើយគឺផលិតមេរៀនសម្រាប់អ្នកទាំងអស់គ្នាចែកចាយណាអត់មានគិតថ្លៃគិតពន្ធគិតលុយទេណាមើលទៅណាយើងរៀនកន្លែងណាចឹងរៀនកន្លែងហ្នឹងទៅអូខេអត់បញ្ហាហើយតើតើទៅនឹងសៀវភៅសេដេសៀវភៅលំហាត់ចង់បានតើទៅមកពេកខ្ញុំផ្ញើជូនដល់អត់មានគិតលុយទេតាក់ទងភ្លាមគឺបានភ្លាមអត់មានចាំស្អែកខាងស្អែកទេតាក់ទងមកពី10យប់ឲ្យថាខ្ញុំនៅបើកអនឡាញមើលគឺតាក់ទងយប់បានយប់អត់មានចាំស្អែកទេណាយ៉ាងយូរ5នាទីគឺបានហើយឯកចំនួនឯកសារហ្នឹងអត់មានអត់យូរទេណាអត់មានយូរឯនាំឲ្យយើងគេហៅថាអារម្មណ៍វាអត់ល្អណាតែយើងឈានចូលដល់ទំព័រទី129 129មកឯងប្រហែល129អញ្ចឹងយើងមើលគេថា atelier ហើយ atelier កិច្ចប្រជុំគេអញ្ចឹងណាខាងនេះគេដូចជា meeting មួយអញ្ចឹងណា atelier ឬក៏សិក្ខាសាលាអញ្ចឹងបើយើងបកសាមញ្ញណាតោះ écrivez une liste de voyage មានន័យថាគេឲ្យយើងទៅសេ list មួយមកមានន័យបញ្ជីដែលយើងត្រូវធ្វើដំណើរមានន័យថាគេចង់គេបើនិយាយឲ្យសាមញ្ញគេថាមុននឹងយើងទៅណាមកណាសម្រាប់ជនជាតិគេណាគេត្រូវទៅសេគេកត់ចំណាំថាអូខេអញ្ចឹងគេទៅ5ថ្ងៃអញ្ចឹង Leo គេត្រូវដាក់5 Count 5 I 5ណាអូខេអញ្ចឹងសម្រាប់ថ្ងៃទី1គេទៅណាដូចថាគេទៅហែទឹកអញ្ចឹងគេឲ្យហែទឹកគេដាក់មក play អូខេណាថ្ងៃទី2គេទៅជីកង់ដើរលំហែអញ្ចឹងគេលាសម្លៀកបំពាក់គេបាយមិនណាគេមិនចេះគេមិនចេះតែស្លៀកដូចយើងទេណាហើយយប់គេស្លៀកមិនណាថ្ងៃគេស្លៀកមិនព្រឹកគេស្លៀកមិនអូខេឬក៏ថ្ងៃដើរលេងឧទាហរណ៍ថ្ងៃហ្នឹងគេទៅដើរលេងទៅកន្លែងសារមន្ទីរអញ្ចឹងគេស្លៀកពាក់បែបសារមន្ទីរមិនទៅសិចស៊ីលើកលើក្រោមអីទេអញ្ចឹងគេថាមុនគេទៅណាគេរៀបចំឲ្យសមប្រកបមិនដូចយើងបាញុកណាអាហ្នឹងអត់កោតទេណាទៅដល់នោះផ្លេចអញ្ចឹងណាអញ្ចឹងអាហ្នឹងវាមិនមែនជាគេហៅថាអ្នកដែលមានសម្ដាប់ធ្នាប់ឯណាអញ្ចឹងគេរៀបចំមកស្រាច់ទៅណាទៅណីអញ្ចឹងណាតោះឥឡូវយើងក្លែងមកមើលលំហាត់លេខ1របស់យើងគេថា vous avez écrit une liste ouais vous allez écrire une liste pour préparer un départ en vacances មានន័យថាអ្នកនឹងសរសេរកត់ឬកត់អាចថាកត់ត្រាទៅណាបញ្ជីមួយដែលសម្រាប់ត្រៀមរៀបចំមុនដែលអ្នកទាំងអស់គ្នាចេញដំណើរទៅវិស្សមកាលអូខេ former des groupes de 3 ou 4អញ្ចឹងអ្នកទាំងអស់គ្នារៀបចំក្រុមទៅណាបង្កើតក្រុមមួយទៅដែលមានសមាជិក3ឬក៏4នាក់អូខេ préparation មានថាចំណុចនៃការចាប់ផ្ដើមមានថា en classe entière មានថានៅវងបរិវេណខ្លះថ្នាក់រៀនរបស់យើងហ្នឹង choisissez des destinations de vacances អូខេ choisissez des destinations ហ្នឹង destination នេះមានថារកគោលដៅដែលយើងត្រូវទៅធ្វើវិស្សមកាលណាអង់គ្លេសយើងនិយាយហៅអង់គ្លេស destiny ហ្នឹងជោគវាសនាណាប៉ុន្តែឥឡូវនេះយើងមិនបកថាជោគវាសនាតែយើងបកថាគោលដៅណាឬក៏កន្លែងដែលយើងចង់ទៅហ្នឹងកន្លែងណាវិស្សមកាលរបស់យើងចង់ទៅភ្នំតាម៉ៅភ្នំជីសូភ្នំព្រឹកឬក៏ភ្នំបណ្ណន់អីចឹងទៅបណ្ណន់នេះភ្នំណាភ្នំសំពៅអញ្ចឹងតែឧទាហរណ៍ណាយើងចង់ទៅណាយើងទៅហ្នឹងមកយើងដាក់មកណាយើងដាក់គោលដៅរបស់យើងសិនព្រោះយើងដើរលេងមិនអាចអត់គោលដៅទេណាដូចយើងតាក់ទងនារីម្នាក់យើងតាក់ទងនារីម្នាក់ហ្នឹងគោលដៅយើងអីគេអូខេរៀបការអូខេយើងត្រូវឈ្មោះបន្តិចណាអូខេឧទាហរណ៍ទេណាតោះទីចំណុចទី2ថា écrivez des mots de ville ou de pays au bas la tableau មានន័យថាគេឲ្យយើងសរសេរឈ្មោះទីក្រុងឬក៏ឈ្មោះប្រទេសនៅលើក្តារខៀនមកណាចឹងទៅសេមួយទីយើងចង់ទៅប្រទេសណាយើងចង់ទៅប្រទេស Côte d'Ivoire Congo ទុយនេស៊ី Sénégalais អញ្ចឹងចង់ទៅណាដល់ទៅហ្នឹងទៅណាប៉ុន្តែតាមខ្ញុំបើកចោលទៀតណាខ្ញុំធ្លាប់មើលវីដេអូដែរមិនធ្លាប់ទៅធ្លាប់មើលវីដេអូដូចជានៅ Sénégal នៅ Congo នៅទុយនេស៊ីនៅ Haiti មួយទៅប្រទេសគេស្អាតចង់និយាយថាទេសភាពវាធ្វើបើតែវានៅតំបន់ក្តៅមែនប៉ុន្តែទេសភាពវាស្អាតជាពិសេសនៅតំបន់ឆ្នេរខ្សាច់ឆ្នេរសមុទ្រចេញមកខំឆ្នេរសមុទ្រហ្នឹងគឺស្អាតមែនទេណាទេសភាពស្អាតហើយមានព្រៃមានអីអញ្ចឹងណាស្អាតមែនទេតោះទៅមុខទៀតបិទមកចោលវិញតោះទី2គេថា réalisation ចំណុចដែលយើងត្រូវចាប់ផ្ដើមទៅសេណាen groupe choisissez une destination
de vacances វិញមានថាយើងចាប់ផ្ដើមដូចខាងលើដែរណាចាប់ផ្ដើមរើសធ្វើដៃមួយទៅដើម្បីទៅពីសមាការរបស់យើងណាអូខេ vous vous posez des questions pour préparer votre liste មានន័យថាអ្នកទាំងអស់គ្នាបានសួរសំណួរណាដើម្បីត្រៀមសរសេរ list របស់យើងមានន័យថានៅក្នុងបញ្ជីរបស់យើងត្រូវត្រៀមអីខ្លះយើងសួរសំណួរគ្នាមកថាយើងទៅនេះយើងគួរត្រៀមអីវិញយើងគួរត្រៀមឆ្នាំបាញ់ move on ឆ្នាំ re on ណាឆ្នាំដាសាយឆ្នាំវិលមុខយើងគួរត្រៀមឆ្នាំអត់ឬក៏មិនបាច់ទេអញ្ចឹងបើសិនជាគេទៅជាអ្នកគណៈក្រុមណាក្រុមអញ្ចឹងមនុស្សមួយមុខមនុស្សម្នាក់ត្រូវតែដាក់អីសម្រាប់យល់ថារបស់ខ្លួនឯងមានហ្នឹងណាប៉ុន្តែយើងត្រូវដាក់អីសម្រាប់ក្រុមទៀតឧទាហរណ៍ថាខ្ញុំដាក់កាខ្ញុំអីរួចអស់ហើយអញ្ចឹងកិច្ចការមួយទៀតខ្ញុំត្រូវដាក់អីគេ power bank ខ្ញុំត្រូវតែមាន power bank 2 3 4 5ដុំទៅសម្រាប់អីសម្រាប់ឲ្យមិត្តភ័ក្ដិយើងក៏បានបញ្ចូលដែរយើងអ្នកផ្សេងក៏ដាក់ឆ្នាំអ្នកផ្សេងនេះក៏ដាក់អីឆ្នាំឬក៏កៅអៅការមុងការពីមូសឬក៏ឆ្នាំបាញ់មូសអីចឹងឬក៏របស់ផ្សេងដែលយើងគិតថាវាជាតម្រូវការសម្រាប់ក្រុមណាក្នុងនេះគេបញ្យល់ឡើងទីនេះគេបញ្យល់ឡើងគ្នាដឹងណា Quel vêtement et quel accessoire emporter មានន័យថាតើសម្លៀកបំពាក់អីឬក៏accessory នេះមានថាគ្រឿងបន្ថែមអីខ្លះដែលយើងត្រូវតែដាក់ទៅណាគ្រឿងបន្ថែមដូចនិយាយថាមានវ៉ែនតាមានខ្សែក្រវ៉ាត់មានក្រវិលមានiPad ទូរស័ព្ទឯណាសិតតែគ្រឿងតុបតែងណាមានឆ្នាំងសាក់ហ្នឹងឯងតែយើងគួរតែដាក់ខ្លះដូចអ្នកខ្លះឧទាហរណ៍ថាគាត់ទៅមកក្រុមហ្នឹងទូឆ្នាំងសាក់គាត់បើគាត់ដាក់ឆ្នាំងសាក់ទៅម្នាក់មួយវាច្រើនណាស់មែនទេប៉ុន្តែបើសិនជាគាត់ប្រើទូរស័ព្ទដូចគ្នាទេអញ្ចឹងគាត់អាចចេញនេះសាក់បានទៅប្រហែលថ្ងៃហ្នឹងវាអត់ងាប់ទេណាពួកយើងទៅជាក្រុមមួយគ្នាមែនទេយើងអាចចេញនេះសាក់អញ្ចឹងតែវាចំណេញកន្លែងផងវាចំណេញទម្ងន់ផងអូខេអាហ្នឹងវាជាដំណោះស្រាយណាតោះទៅមុខទីគេ Quel objectif veut mettre dans la trouve de toilette មានន័យថាតើអញ្ចឹងកន្លែងហ្នឹងគេចង់សួរយើងថាតើយើងត្រូវនៅក្នុងបន្ទប់ទឹកនេះយើងគួរតែមានអីខ្លះមានធ្វើវត្ថុអីខ្លះដែលយើងត្រូវដាក់បន្ទប់ទឹកមានស្បែកជើងមានសាប៊ូអូខេមានកដាស់សម្រាប់ជូតដៃជូតជើងអូខេដាស់សម្រាប់ជូតដៃជូតជើងយើងបត់ជើងបត់ដៃហើយយើងមានកដាស់សម្រាប់ជូតសាប៊ូស្បែកអញ្ចឹងទៅណាតោះមួយទៀតគេដាក់ថា Quel vaccin sont nécessaires តើវ៉ាក់សាំងមានន័យថាវ៉ាក់សាំងយើងបកថាយើងឆ្នាំបង្ការអញ្ចឹងនេះណាឆ្នាំបង្ការអីដែលយើងគួរតែចាក់ឲ្យsi nécessaire ហ្នឹងណាដែលយើងគួរតែត្រូវបានមានន័យថាមុនទៅធម្មតាជនជាតិគេមុនមកស្រុកយើងគេចាក់វ៉ាក់សាំងឯងដើម្បីការពារជំងឺឆ្លងណាចឹងគេចាក់អង្គនឹងឲ្យអង្គទីគ័រឬក៏វ៉ាក់សាំងមុននឹងមកគេចាក់ហើយទោះបីជាយូរឬក៏ឆាប់ក៏ដោយវាអាចការពារបានមានវ៉ាក់សាំងមាន3ខែ5ខែ1ឆ្នាំអញ្ចឹងណាតាមដែលខ្ញុំធ្លាប់ដឹងធ្លាប់សួរគេដែរទេតោះខាងក្រោមនេះគេថា écrivez votre liste អញ្ចឹងយើងបន្ទាប់ពីសួរឬក៏បន្ទាប់ពីជជែកគ្នាយើងសរសេរ list ហ្នឹងមកសរសេរមកណាទី3ណា préparation oui en changez votre liste avec autre groupe un autre groupe et lisez oui ce qu'ils ont choisi អញ្ចឹងបន្ទាប់មកអ្នកនរនេះគេឲ្យយើងផ្លាស់ប្ដូរណាដូរគ្នាទៅណាក្នុងក្រុមនីមួយណាជាមួយក្រុមផ្សេងណាមែនថាយើងដូរអ្វីដែលយើងបានសរសេរនៅក្នុងបញ្ជីរបស់យើងហ្នឹងណាបើយើងបានកត់ត្រាក្នុងกระดาษរបស់យើងហ្នឹងយើងទៅឲ្យបដូរទៅឲ្យក្រុមផ្សេងបន្ទាប់មកយើងអានមកតើក្រុមណាគាត់ជ្រើសរើសអីគេអូខេ vêtements chauds vêtements froids ណាកៅអៅសម្រាប់មេឃក្តៅឬក៏អាវសម្រាប់មេឃត្រជាក់វិញ ils ont se baigner ពួកហ្នឹងគាត់ទៅងូតទឹកអត់លូតទឹកអត់អូខេ est-ce qu'ils ont besoin de vaccin តើពួកគាត់នឹងត្រូវការចាក់វ៉ាក់សាំងចាក់អីមុនហ៎ etc អូខេយើងអានមកអូខេចំណុចទី2គឺ vous essayez de deviner la destination បន្ទាប់មកយើងធ្វើការទស្សន៍ទាយមើលយើងធ្វើការប៉ាន់ស្មានមើលថាតើតាមសម្លៀកបំពាក់ដែលគាត់រៀបចំតាមវ៉ាក់សាំងដែលគាត់ចាក់តាមចម្ងាយផ្លូវដែលគាត់និយាយហ្នឹងថាតើគោលដៅរបស់គាត់ទៅណានៅពេលវិស្វកម្មហ្នឹងអូខេគោលដៅរបស់គាត់ទៅណាអញ្ចឹងយើងសាកប៉ាន់ស្មានណាដូចពីនេះឬក៏យើងទស្សន៍ទាយមើលអូខេតោះខាងក្រោមគេថា en classe entière អញ្ចឹងនៅក្នុងថ្នាក់រៀនរបស់យើងណាវិញ comparer vos list អញ្ចឹងយើងប្រៀបធៀបlist ដែលយើងសរសេរមានន័យថាបញ្ជីដែលយើងអ្វីដែលយើងកត់ត្រានៅក្នុងបញ្ជីរបស់យើងណាជាសភៅរបស់យើងណាក្នុងសភៅរបស់យើងណា Est-ce que d'autres étudiants ont choisi la même destination que vous តើមានសិស្សណាផ្សេងដែលជ្រើសរើសគោលដៅដូចយើងដែរទេណាជំនាញយើងដូចយើងអត់
ដូចក្រុមយើងអត់អូខេបើមានយើងថាមានបើអត់ថាអត់អូខេនេះគឺជាចំណុចទី1នៃ atelier របស់យើងដែលគេនិយាយអំពី écrire une liste de voyage អញ្ចឹងទី2អ្នកនរគ្នាធ្វើខ្លួនឯងទៅអត់មានអីពិបាកទេណា réserver un voyage sur un site réserver នោះមានថាកក់ណាកក់ réserver un voyage sur un site មានន័យថាយើងកក់ដំណើរកំសាន្តមួយនៅលើគេហទំព័រណាមួយឧទាហរណ៍ថាយើងទៅមណ្ឌលគិរីអញ្ចឹងយើងត្រូវទៅយើងត្រូវបើក website មួយមណ្ឌលគិរីមាន website ខ្លះអូខេអញ្ចឹងមាន website មកក្រុមហ៊ុនទេសចរអីគេជិះឡានពីណាទៅណាអូខេទៅដល់ម៉ោងប៉ុន្មានថ្ងៃទី1ទៅណាថ្ងៃទី2ទៅណាគេណាញ៉ាំម្ហូបអីគេយើងគួរមានអីបន្ថែមសម្រាប់ទៅមើលនឹងទេយើងអាចបន្ថែមលុយប្រហែលដើម្បីទិញនេះទិញនោះអញ្ចឹងអ្នកនរគ្នាសាកមើលទៅអូខេអញ្ចឹងខាងលើខាងក្រោមដូចតែគ្នាទេអ្នកនរគ្នាណាគ្រាន់តែអាមួយកក់អាមួយគេឲ្យយើងទៅ list de préparation មានន័យថាយើងត្រៀមមុននឹងយើងឡើងឬក៏មុនយើងធ្វើដំណើរទៅកន្លែងណាមួយអូខេអញ្ចឹងខាងក្រោមខ្ញុំមិនទៅបាច់រាយរាប់អីទេអ្នកនរគ្នាអាចមើលខ្លួនឯងសរសេរខ្លួនឯងមកណាបើសិនជាមានសំណួរអាចសួរបាននៅខាងក្រោមបើមានចម្ងល់ហើយបើសិនជាសួរហើយនៅតែមិនយល់ទៀតអ្នកនរគ្នាអាចឆាតមក page បន្តតែម្ដងអូខេ Merci, peut-être avec nous